បណ្ឌិតស្ដាប់ជាទីមេត្រីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលចង្អុលមុខអ៊ីរ៉ង់ថាហ៊ានសាកប៉ះអ៊ីស្រាអែលសំបីតែបន្តិចច្បាស់ជានឹងទទួលធោះក្តៅមិនខានលោកបេនយ៉ាមីនតាន់យ៉ាហ៊ូនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលបានចេញសេចក្តីថ្លែងការណ៍ព្រមានយ៉ាងច្បាស់ក្រឡែតទំនងជាចង់ផ្ញើទៅកាន់អ៊ីរ៉ង់កុំឲ្យចង់សាកវាយប្រហារអ៊ីស្រាអែលឲ្យសោះលោកក៏បាននិយាយដែរថាលោកធ្លាប់បាននិយាយការពីអំឡុងដើមឆ្នាំ2020នេះសម្រាប់ប្រទេសជិតខាងជាច្រើនរបស់អ៊ីស្រាអែលនៅក្នុងការគាំទ្រជាថ្មីចំពោះការសម្លាប់របស់មេបញ្ជាការយោធាអ៊ីរ៉ង់លោកកាស៊ីមសូឡៃម៉ានីយ៉ាងណាមិញថ្លែងទៅកាន់សន្និសីទមួយនៅទីក្រុងយេរូសាឡិមនាព្រឹកថ្ងៃពុធគឺប៉ុន្មានម៉ោងបន្ទាប់ពីអ៊ីរ៉ង់បានបើកការវាយប្រហារអ៊ីស្រាអែលទៅលើមូលដ្ឋានយោធានៅអ៊ីរ៉ាក់ដែលផ្ទុកកងទ័ពសហរដ្ឋអាមេរិកហើយចំពេលមានការគំរាមកំហែងអ៊ីរ៉ង់ជាថ្មីដើម្បីវាយប្រហារទីក្រុងនានារបស់អ៊ីស្រាអែលលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានមានប្រសាសន៍ចំយ៉ាងដូចនេះថាអ្នកណាដែលព្យាយាមវាយប្រហារយើងនឹងទទួលរងនៅការវាយប្រហារតបវិញយ៉ាងសាហាវបំផុតទន្ទឹមនឹងគ្នានេះដែរលោកនេតាន់យ៉ាហ៊ូក៏បានបន្តដែរថាមេទ័ពអ៊ីរ៉ង់កាស៊ីមសូឡៃម៉ានីធ្វើឲ្យមានការស្លាប់មនុស្សរាប់មិនអស់ទៅហើយតាំងពីគាត់បានធ្វើឲ្យមានអស្ថិរភាពដល់ប្រទេសជាច្រើនអស់ជាច្រើនទសវត្សរ៍មកហើយនោះហើយគាត់ក៏កំពុងតែបន្តរៀបចំផែនការដ៏អាក្រក់ជាងនេះទៅទៀតលោកប្រធានាធិបតីត្រាំគួរតែត្រូវបានអបអរសាទរចំពោះការធ្វើសកម្មភាពយ៉ាងអង្អាចក្លាហាននិងមើងម៉ាត់ប្រឆាំងទៅនឹងភារវករនេះអ្វីដែលខ្ញុំកំពុងតែនិយាយនៅថ្ងៃនេះដោយបើកចំហហើយអ្វីដែលខ្ញុំបាននិយាយនៅក្នុងប៉ុន្មានថ្ងៃថ្មីនេះមានមេដឹកនាំជាច្រើននៅក្នុងមជ្ឈមបូព៌ាកំពុងតែពិចារណាលោកក៏បានបន្ថែមដែរថាអ៊ីស្រាអែលដែលបានឈរនៅខាងសហរដ្ឋអាមេរិកគ្មានមិត្តណាល្អជាងអ៊ីស្រាអែលទេហើយអ៊ីស្រាអែលក៏គ្មានមិត្តណាល្អជាងសហរដ្ឋអាមេរិកនោះដែរជំនាញស្ដាប់ជាទីមេត្រីអ៊ីស្រាអែលស្វាគមន៍សំណើប្រយុទ្ធគ្នាជាមួយអ៊ីរ៉ង់24ម៉ោងនៅមជ្ឈមបូព៌ាគ្មានសន្តិភាពទៀតឡើយចាប់ពីពេលនេះតទៅគឺមានតែទៅរកសង្គ្រាមប៉ុណ្ណោះប្រទេសដែលឯកាមួយនៅមជ្ឈមបូព៌ាគឺប្រទេសអ៊ីរ៉ង់ប្រទេសនេះដែលតែងតែគំរាមកំហែងលើប្រទេសជិតខាងបានប្រកាសខ្លួនថានឹងវាយប្រហារសងសៅទៅលើប្រទេសអ៊ីស្រាអែលនិងប្រទេសនៅក្នុងតំបន់ដទៃទៀតដែលនៅពីក្រោយមរណភាពអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែររបស់ខ្លួនម្នាក់ដែលត្រូវបានគេសម្លាប់កាលពីថ្ងៃទី27ខែវិច្ឆិកាអ្នកជំនាញអ៊ីស្រាអែលបានប៉ាន់ស្មានថាអ៊ីរ៉ង់នឹងត្រូវសងសើចសារព័ត៌មាន Breaking Defense បានចេញផ្សាយនាពេលថ្មីនេះថាកងទ័ពអ៊ីស្រាអែលបានត្រៀមកម្រិតខ្ពស់បំផុតខណៈពេលដែលអ៊ីរ៉ង់កំពុងត្រៀមគ្រាប់រ៉ុកែតចំនួន 140,000 គ្រាប់កាន់កាប់ដោយហេសបូឡានៅលីបង់ឬពីតំបន់នេះនៅក្នុងតំបន់ឈូងសមុទ្រគ្រប់គ្រងដោយក្រុមឧទាមហ៊ូធីដែលជាក្បាលម៉ាស៊ីនសង្គ្រាមសំខាន់របស់អ៊ីរ៉ង់នៅក្នុងតំបន់នេះលោកដេវ៉ៃមន្ត្រីជាន់ខ្ពស់នៃកងកម្លាំងការពារជាតិអ៊ីស្រាអែលបានបើកកិច្ចចរចាសម្របសម្រួលជាមួយបញ្ជាការកណ្ដាលសហរដ្ឋអាមេរិកនៅក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះដើម្បីរឹតបន្តឹងកិច្ចសហប្រតិបត្តិការរវាងយោធាទាំងពីរប្រឆាំងទៅនឹងលទ្ធភាពនៃការសងសើចអ៊ីរ៉ង់នៅក្នុងតំបន់មន្ត្រីរដ្ឋាភិបាលអ៊ីរ៉ង់បានគម្រាមចាប់តាំងពីថ្ងៃសុក្រសប្តាហ៍មុនដើម្បីឆ្លើយតបទៅនឹងការធ្វើឃាតអ្នកវិទ្យាសាស្ត្រ Mohsen Fakhrizadeh អ៊ីរ៉ង់បានស្ដីបន្ទោសអ៊ីស្រាអែលជាសាធារណៈចំពោះការសម្លាប់នេះលោកយូស៊ីដាប៊ីអ្នកជំនាញឈានមុខម្នាក់របស់អ៊ីរ៉ង់បានប្រាប់ថាអ៊ីរ៉ង់នឹងស្ទាក់ស្ទើរនៅក្នុងការវាយប្រហារដ៏ធំមួយខណៈពេលដែលលោកត្រាំនៅតែមានមុខតំណែងពីព្រោះនោះអាចផ្ដល់លេសដល់លោកដូណាល់ត្រាំដើម្បីសងសើចអ៊ីរ៉ង់មិនព្រមចុះចេញពីតំណែងប៉ុន្តែពួកគេត្រូវធ្វើអ្វីមួយហើយនោះអាចនឹងកើតឡើងជារូបរាងដោយគ្រាប់រ៉ុកែតលើអ៊ីស្រាអែលពីលីបង់ឬជាអំពើភេរវកម្មប្រឆាំងទៅនឹងគោលដៅរបស់អ៊ីស្រាអែលនៅបរទេសក្រុមឧទាមហ៊ូធីបានគម្រាមកំហែងដល់អ៊ីស្រាអែលជាច្រើនលើកដែលគាំទ្រដោយអ៊ីរ៉ង់អាចអនុវត្តការវាយប្រហារមីស៊ីលចេញពីនាវាចម្បាំងនឹងយន្តហោះដ្រូនស្រដៀងទៅនឹងការធ្វើកោតកម្មកាលពីខែកញ្ញាប្រឆាំងទៅនឹងរោងចក្រប្រេងអារ៉ាប៊ីសាអូឌីតគេវាតម្លៃថាអ៊ីរ៉ង់អាចនឹងប្រើក្រុមឧទាមប្រដាប់អាវុធនៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីធ្វើសកម្មភាពភេរវកម្មប្រឆាំងទៅនឹងគោលដៅរបស់លោកខាងលិចនៅទីនោះដែរអ្នកជំនាញចារកម្មអ៊ីស្រាអែលបាននិយាយដែរថានោះគឺជាមូលហេតុដែលសហរដ្ឋអាមេរិកបានដាក់កងកម្លាំងរបស់ខ្លួននៅក្នុងប្រទេសអ៊ីរ៉ាក់ឲ្យមានការប្រុងប្រយ័ត្នខ្ពស់
ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីតៃវ៉ាន់ថានាវាមួយទឹកថ្មី8គ្រឿងខ្លួនអាចបាញ់កំទេចនាវាចិនបាន300គ្រឿងប៉ើងដូចសម្លៃនៅពេលដែលកោះតៃវ៉ាន់បានចាប់ផ្ដើមផលិតនាវាមួយទឹកថ្មីចំនួន8គ្រឿងដែលជំនាញខាងសង្គ្រាមត្រូវបានដកស្រង់សម្ដីការពីថ្ងៃពុធទី2ខែធ្នូដោយនិយាយថាកងនាវាឈ្លានពានរបស់ចិននឹងងាយរងគ្រោះយ៉ាងខ្លាំងចំពោះនាវាមួយទឹកដែលអាចមុជចូលបាននៅថ្ងៃទី24ខែវិច្ឆិកាកោះតៃវ៉ាន់បានចាប់ផ្ដើមផលិតនាវាមួយទឹកវ័យប្រហារដែលផលិតនៅក្នុងស្រុកចំនួន8គ្រឿងដែលនាវាចម្បាំងទឹកជនជាតិដើមដំបូងគេនៅក្នុងឃ្លាំងរបស់កងទ័ពជើងទឹកនាវាក្រោមទឹកនឹងត្រូវបានសាងសង់នៅកន្លែងផលិតកប៉ាល់ថ្មីមួយកោះតៃវ៉ាន់បច្ចុប្បន្នមានកងនាវាមួយទឹកចំនួន4គ្រឿងនៅក្នុងនោះមាននាវាមួយទឹកឆេនលុង2គ្រឿង SS 793 ហៃលុងឬហៅថាសមុទ្រនេះនិង SS 794 ហៃហួរឬហៅថាសមុទ្រខ្លាដែលត្រូវបានទិញពីប្រទេសហូឡង់នៅក្នុងទសវត្សរ៍ឆ្នាំ1980ចាស់ជាងគេទៅទៀតគឺនាវាមួយទឹក High Sea Class SS 791 High Sea ឬហៅថាសមុទ្រតោនិង SS 792 High Bar ឬហៅថាខ្លារខិនសមុទ្រដែលត្រូវបានទិញពីសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ1970និងការបរិច្ឆេទត្រឡប់ទៅទសវត្សរ៍ឆ្នាំ1940ទន្ទឹមនឹងនេះនៅក្នុងរយៈពេលជាង1ទសវត្សរ៍កន្លងមកនេះប្រទេសចិនបានបង្កើនកងទ័ពជើងទឹករបស់ខ្លួនយ៉ាងខ្លាំងក្លាដើម្បីនាវាចម្បាំងនិងនាវាមួយទឹកជាង300គ្រឿងដែលធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសដែលមានកងទ័ពជើងទឹកធំបំផុតនៅលើពិភពលោកប្រទេសចិនក្រុងនឹងបន្តពង្រឹងដែនដីរបស់ខ្លួនដល់នាវាដល់ទៅចំនួន450គ្រឿងនិងនាវាមួយទឹកចំនួន110គ្រឿងនៅក្នុងឆ្នាំ2030សម្រាប់មូលហេតុនេះហើយដែលកោះតៃវ៉ាន់មានអារម្មណ៍ថាត្រូវការជាបន្ទាន់នៅក្នុងការបង្កើនកងនាវាមួយទឹករបស់ខ្លួនដើម្បីទប់ទល់ទៅជាមួយនឹងការគំរាមកំហែងនៃការលុកលុយពេញទំហឹងដោយប្រទេសកុម្មុយនីសចិនមួយនេះបន្ទាប់ពីត្រូវបានបដិសេធអស់រយៈពេលជាច្រើនទសវត្សរ៍នៃការទិញនាវាមួយទឹកនិងគ្រឿងបន្លាស់ពីក្រុមហ៊ុនផលិតនាវាបរទេសដោយសារតែសម្ពាធពីប្រទេសចិនកោះតៃវ៉ាន់នៅក្នុងឆ្នាំ2015បានសម្រេចចិត្តសាងសង់នាវាផ្ទាល់ខ្លួនដោយនាវាមួយទឹកគំរូដំបូងគេរំពឹងថានឹងមានតម្លៃ 49.36 លានដុល្លារនិងក្រុងនឹងបញ្ចប់នៅត្រៃមាសទី3នៃឆ្នាំ2024គេបានប្រមាណថានាវាមួយទឹកវាយប្រហារថ្មីចំនួន8គ្រឿងរបស់តៃវ៉ាន់នឹងត្រូវចំណាយថវិកាសរុបចំនួន 16,000 លានដុល្លារសហរដ្ឋអាមេរិកលោក Mark Stock នាយកប្រតិបត្តិនៃវិទ្យាស្ថានគម្រោងឆ្នាំ2049នៅរដ្ឋ Virginia ត្រូវបានហ្វឺបដកស្រង់សម្ដីថាតម្លៃប្រឆាំងនៃការបង្ខិតបង្ខំរបស់ពួកគេមិនគួរត្រូវបានគេមើលស្រាលនោះឡើយនាវាមួយទឹកថ្មីនេះនឹងមានតួ2និងត្រូវបានបំពាក់ដោយអាគុយលីញ៉ូមីយូពួកគេនឹងបំពាក់ដោយមីស៊ីលប្រឆាំងនាវា5ផោននិងកាំជ្រួចម៉ាក់48តែទោះបីជាយ៉ាងណាកងទ័ពជើងទឹកនៃកងទ័ពរំដោះប្រជាជនចិនបានទទួលអត្ថប្រយោជន៍ច្រើនលើសពីចំនួនកងនាវាចម្បាំងរបស់កងទ័ពជើងទឹកតៃវ៉ាន់ក៏ដោយក៏វាត្រូវតែតទល់ជាមួយនឹងលក្ខខណ្ឌក្បត់របស់តៃវ៉ាន់ដែលជាការវាយប្រហារថ្មីរបស់កោះតៃវ៉ាន់និងអាចទាញយកលទ្ធផលបានជាអតិបរមាលោក Owen Court នាយករងនៃ MIT Security Studies និងជាអ្នកជំនាញផ្នែកនាវាមួយទឹកនិងសង្គ្រាមប្រឆាំងនឹងនាវាមួយទឹកត្រូវបានទស្សនាវដ្តីលើកឡើងថាទឹករាក់ដែលគ្មានរលកសមុទ្រនៃច្រកសមុទ្រតៃវ៉ាន់ពេញចិត្តនឹងនាវាមួយទឹកនិងលើអាកាសលោក Owen Court បានអះអាងដែលថាទោះបីជាកងទ័ពរំដោះប្រជាជនចិនមានកងទ័ពជើងទឹកនិងនាវាចម្បាំងចំនួន70គ្រឿងនិងយន្តហោះបំពាក់ដោយបច្ចេកវិទ្យាសូណាក៏ដោយសូម្បីតែព្រុយតូចមួយនៃតៃវ៉ាន់ក៏អាចជ្រៀតចូលការពារខ្លួនបានដែរលោកបានចង្អុលបង្ហាញថាមានតែនាវាមួយទឹកនៅសហរដ្ឋអាមេរិកនិងកងទ័ពជើងទឹកសហរដ្ឋអាមេរិកប៉ុណ្ណោះដែលមានសមត្ថភាពធ្វើសង្គ្រាមប្រឆាំងនាវាមួយទឹក ASWលើពីនេះទៅទៀតមានតែកងទ័ពជើងទឹក NATO និងជប៉ុនប៉ុណ្ណោះដែលមានសមត្ថភាពនៅក្នុងការតាមប្រមាញ់ប្រកបដោយប្រសិទ្ធភាពជាមួយនឹងកងនាវានិងយន្តហោះលើផ្ទៃរបស់ពួកគេសម្រាប់ហេតុផលទាំងនេះគុណប្រយោជន៍លេខ1របស់ប្រទេសចិនគឺមិនមានអត្ថប្រយោជន៍នោះទេ
លោកខូតក៏បានសន្និដ្ឋានដែរថាដោយសារលក្ខណៈគ្រោះថ្នាក់នៅច្រកសមុទ្រតៃវ៉ាន់ដែលអនុគ្រោះដល់ការលាក់បាំងនៃវាលមួយទឹកនឹងបានផ្ដល់លទ្ធភាពដល់ប្រទេសចិននៅក្នុងការធ្វើនាវាចរនៅក្រោមទឹក ASW នៅលើផ្ទៃទឹកឬនៅលើអាកាសសូម្បីតែចំនួននៃការវាយប្រហារដ៏តូចមួយក៏អាចបញ្ឈប់បាននៅកងនាវាចិនតាមផ្លូវទឹកបានដែរផែនការគ្រោងសម្រាប់ឆ្នាំ2024គឺជាការបញ្ចប់ការធ្វើឲ្យប្រសើរឡើងនៅ SSX 793 Hailong និង SS 794 Haiho ដែលជាចុងក្រោយនឹងនាំឲ្យចំនួនអនុផ្នែកវាយប្រហារទំនើបរបស់កោះតៃវ៉ាន់ដល់10តៃវ៉ាន់កំពុងធ្វើការភ្នាល់របស់ខ្លួនជាមួយនឹងការទទួលបាននិងការបង្កើនឃ្លាំងអាវុធមីស៊ីលដ៏ធំ